สู้สดในต่างออกนี่ថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តមែនទែនបាទងើពីដេកមកខ្ញុំឃើញមានមនុស្ស subscribe មកខ្ញុំនឹងចំនួន 10000 នាក់អញ្ចឹងទៅខ្ញុំពិតជាសប្បាយចិត្តមែនទែនខ្ញុំមិននឹកស្មានថាខ្ញុំមានថ្ងៃនេះសោះណា 10000 នាក់ហ្នឹងវាមានន័យខ្លាំងណាស់សម្រាប់ខ្ញុំបាទខ្ញុំចាប់ផ្ដើមពីដំបូងមកបាទវីដេអូខ្ញុំមានអ្នក subscribe តែ1 2 3 10 នាក់ប៉ុណ្ណឹងអស់ខ្លាំងហើយអ្នក view អីប្រហែលជា10 20 នាក់ប៉ុណ្ណឹងទេ view 10 20 នាក់គឺការឡើងដោយសារខ្ញុំខ្លួនឯងណាខ្ញុំ view ខ្លួនឯងខ្ញុំមើលច្រើនដងច្រើនកាលហ្នឹងទៅអញ្ចឹង view យើងវាអាចឡើង1 2 3បាទអញ្ចឹងខ្ញុំចាប់ផ្ដើមមកគឺគ្មានអីទាំងអស់បាទគឺខ្ញុំចាប់ផ្ដើមមកចេះតែធ្វើទៅខ្ញុំឆ្លាញ់ហ្នឹងខ្ញុំធ្វើនេះអញ្ចឹងទៅដោយសារខ្ញុំទនេខ្ញុំមានពេលវេលាច្រើនណាសម្រាប់ពេលវេលាដែលខ្ញុំធ្វើការជាមួយ YouTube ហ្នឹងបាទអញ្ចឹងទៅខ្ញុំចេះតែធ្វើតាមអ្វីដែលខ្ញុំធ្វើបានអញ្ចឹងខ្ញុំឆ្លាញ់ការងាររបស់ខ្ញុំនៅក្នុង YouTube នេះអញ្ចឹងក្នុងវីដេអូនេះខ្ញុំអត់មានអីច្រើនទេខ្ញុំមានតែណាមានការថ្លែងអំណរគុណទៅដល់បងប្អូនទាំងអស់គ្នាណាដែលបានជួយចុច Subscribe មកខ្ញុំហើយខ្ញុំនឹងព្យាយាមណាកែនៅរាល់កំហុសខុសឆ្គងរបស់ខ្ញុំបាទខ្ញុំដឹងបងប្អូននៅក្នុង YouTube គាត់ចាស់តែ comment មកខ្ញុំថាបងនិយាយខុសច្រើនបាទខ្ញុំទទួលណាខ្ញុំទទួល 100% នៅការរិះគន់ដើម្បីស្ថាបនារបស់បងប្អូនណាហើយមានបងប្អូនខ្លះក៏គាត់ថាយើងនឹងអត់ល្អអីចឹងណាតែយើងគុំខ្ញុំមិនតបតជាមួយគាត់ទេព្រោះអីវាជាការពិតណាធម្មតាយើងធ្វើអ្វីមួយវាតែងតែខុសណាហើយខ្ញុំសូមទទួលនៅកំហុសខុសឆ្គងរបស់ខ្ញុំណាទាំង 100% បាទខ្ញុំនិយាយនៅក្នុងវីដេអូរបស់ខ្ញុំគឺវាខុសច្រើនអញ្ចឹងគឺដដែលទេខ្ញុំនឹងព្យាយាមកែនៅរាល់កំហុសខុសឆ្គងរបស់ខ្ញុំហើយនឹងព្យាយាមរកវីដេអូថ្មីចែកជូនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំពិតជាអរគុណសម្រាប់បងប្អូនទាំងអស់គ្នាមែនតើបាទបងប្អូនទាំងអស់គ្នាគឺមានន័យខ្លាំងណាស់សម្រាប់ខ្ញុំបាទបើសិនជាគ្មានបងប្អូនទេខ្ញុំក៏គ្មានថ្ងៃនេះដែរបាទ 10000 នាក់វាមិនច្រើនទេជួបបងប្អូនគិតថាមានគ្នា1000 នាក់នៅក្នុងបន្ទប់តែមួយបាទដែលគេគ្រប់គ្រងឲ្យរូបយើងអញ្ចឹងយើងមើលឃើញថា 1000 នាក់គឺច្រើនណាស់ណាចុះ 10000 នាក់បាទដូចជារូបនេះអញ្ចឹងគឺមានមនុស្ស 10000 នាក់គ្រប់គ្រងមកលើរូបយើងអញ្ចឹងយើងពិតជាមានគេហៅថាមោទនភាពខ្លាំងមែនទែនណាគាត់ពេញចិត្តនៅអ្វីដែលយើងធ្វើអញ្ចឹងសម្រាប់ខ្ញុំពិតជាគេហៅថាត្រេកអរក្រៃលែងមែនទែនបាទគឺខ្ញុំសប្បាយចិត្តមែនទែនដែលឃើញបងប្អូនណាគាត់ជួយចុច Subscribe របស់ខ្ញុំហើយគាត់គ្រប់គ្រងនៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងខ្ញុំអត់មានអីនិយាយក្រៅពីហ្នឹងទេគឺខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាមែនទែនបាទអ្នកទាំងអស់គ្នាមានន័យមែនទែនសម្រាប់ខ្ញុំហើយវីដេអូរបស់ខ្ញុំថ្មីហ្នឹងគឺកើតចេញពីអ្នកទាំងអស់គ្នាដែរហើយអ្នកខ្លះគាត់បាន comment មកថាបងធ្វើវីដេអូនេះមួយមើលអញ្ចឹងខ្ញុំអត់មានកំណត់ទៅលើវីដេអូហ្នឹងទេប៉ុន្តែអ្នកទាំងអស់គ្នាជួយបង្ហើបខ្ញុំគេហៅថាបានលើក statement មកបានលើកគម្រោងមកបាទឲ្យខ្ញុំនិយាយអញ្ចឹងដំបូងមកគឺខ្ញុំអត់មានកម្រងថានឹងនិយាយទៅលើនេះទេប៉ុន្តែក្រោយពេលខ្ញុំនិយាយទៅខ្ញុំឃើញថាវាល្អដែរណាគឺមានអ្នកចូលមើលច្រើនមានអ្នកពេញចិត្តច្រើនបាទទោះបីការនិយាយស្ដីពីខ្ញុំខុសឆ្គងក៏ដោយប៉ុន្តែពួកគាត់ពេញចិត្តនឹងជួយ Subscribe ឲ្យខ្ញុំពេញចិត្តនឹង like និង comment និងបានលើកទឹកចិត្តមកឲ្យខ្ញុំថាបងព្យាយាមធ្វើទៀតទៅណាគឺខ្ញុំសប្បាយចិត្តមែនទែនបាទអញ្ចឹងសរុបមកគឺខ្ញុំអត់មានអីនិយាយច្រើនទេគឺខ្ញុំអរគុណបងប្អូនម្ដងទៀតម្ដងហើយម្ដងទៀតបាទមានន័យណាស់សម្រាប់ខ្ញុំ 10000 នាក់នេះបាទមានន័យខ្លាំងមែនទែនហើយក្នុងវីដេអូនេះដែរខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនបើសិនជាបងប្អូនចង់ធ្វើវីដេអូជាមួយ YouTube ចង់មានន័យថាយើងឆ្លាញ់នៅវិស័យជាមួយ YouTube នេះបាទចូលកុំលះបង់វាណាបាទទោះបី YouTube ឥឡូវមានគេហៅថាច្បាប់ថ្មីក៏ដោយមាន policy ថ្មីក៏ដោយវាពិបាកបន្តិចណាបាទ 1000 អ្នក Subscribe សម្រាប់មនុស្សដែលអត់ដឹងអីសោះមនុស្សដែលយើងអត់យល់ពី YouTube ណា 1000 អ្នកគឺពិបាកមែនទែនរកអ្នក Subscribe 1000 អ្នកណាកុំថាឡើយ 1100 អ្នកក៏ពិបាកដែរខ្ញុំដំបូងអញ្ចឹងខ្ញុំចាប់ដើម10 អ្នក 20 អ្នកអញ្ចឹងទៅគឺខ្ញុំមួយថ្ងៃមួយខែមួយឆ្នាំហ្នឹងគឺខ្ញុំអត់មានឡើង Subscribe សោះអញ្ចឹងខ្ញុំគិតថាពិបាករកមែនទែនណាអញ្ចឹងក្រោយពេលបងប្អូនព្យាយាមធ្វើវាទៅណាយើងនៅកន្លងផ្លូវដែលយើងចង់ធ្វើឧទាហរណ៍យើងចង់ធ្វើ YouTube ពី technology អញ្ចឹងយើងធ្វើមិនគុំងាកឲ្យសោះមានន័យថា be consistent ណាយើងត្រូវមាន niche យើងត្រូវមាន goal របស់យើងធ្វើមិនចូលលើផ្លូវនឹងដដែលឧទាហរណ៍ថាដូចខ្ញុំឥឡូវនេះខ្ញុំធ្វើលើទូរស័ព្ទអញ្ចឹងទូរស័ព្ទវាស្ថិតនៅក្នុង category technology អញ្ចឹងយើងគុំងាកចេញពី technology អីសោះបាទយើងធ្វើទូរស័ព្ទធ្វើមិនយើងដើរជាមួយទូរស័ព្ទរហូតឬក៏កាមេរ៉ាអញ្ចឹងចុះបងប្អូនអាចធ្វើបានណាកាមេរ៉ាទូរស័ព្ទកុំព្យូទ័រធ្វើវាទៅអត់បញ្ហាទេតែកុំងាកចេះឧទាហរណ៍បងប្អូនធ្វើវីដេអូហ្គេមណាបើសិនជាបងប្អូនធ្វើទៅលើហ្គេមហើយបងប្អូនងាកធ្វើតែរឿងអីផ្សេងវិញឧ
ô thì họ ta thuê game sốc tới chấm riêng nhưng tới sốc tới chỉ riêng thay nhưng tới chẳng anh năng về ba hai chị ai click chẳng ai bị phần này nè từ sana chẳng cái ở trong mở là video của page năng tiền nè cái ở trong tạm đan cho môi năng YouTube dương một đồng che một đồng cho không tiền chẳng vì ở lo sắmรับnèตัวสนามมวยจำนวนvà be consistent โจบองโอนโชว์นั่นเรื่องเพลย์ได้ยังจังធ្វើហើយមួយទៀតនៅក្នុង YouTube ហ្នឹងយើងមាន tip និង technique ផ្សេងទៀតណាដូចជា tag ណាយើងដាក់ tag ទៅណាឧទាហរណ៍បងប្អូនធ្វើពី video game tag ណាឧទាហរណ៍ថាលេង Minecraft ឬក៏ Roblox ឬក៏GTX អីចឹងទៅ GTA មិន GTX ទេណាអញ្ចឹងយើង tag ហ្នឹងធ្វើម៉េចឲ្យ tag យើង related មានថាឲ្យវាស៊ីចង្វាក់គ្នាជាមួយនឹងខ្ញុំសូមនិយាយ related ណាបាទ related ទៅនឹង game របស់យើងណាមិនមែនថាឧទាហរណ៍ថាបងប្អូនលេង game GTA យើងត្រូវទៅ tag ថា GTA game GTA player ធ្វើម៉េច game ហ្នឹង tag របស់យើងហ្នឹងឲ្យ keyword របស់យើងហ្នឹងទៅ relate ជាមួយ game ហ្នឹងមិនមែនថាឧទាហរណ៍ថាលេង game ទៅជា tag Justin Bieber អីចឹងទៅជា tag Michael Jackson អីណានៃអញ្ចឹងអាហ្នឹងវាខុសណាអញ្ចឹងអាហ្នឹងអាចគេបិទយើងក៏ថាបានដែរអញ្ចឹងធ្វើម៉េច tag ហ្នឹងឲ្យសរសេរមកឲ្យវាមានន័យល្អដូចវីដេអូខ្ញុំបងប្អូនឃើញហើយអូថខ្ញុំធ្វើទៅលើទូរស័ព្ទ Samsung Galaxy S9 អញ្ចឹងខ្ញុំ tag ពាក់ព័ន្ធនឹង S9 ទាំងអស់ដូចជា S9 review ណា S9 camera S9 អញ្ចឹងទៅអាហ្នឹងគឺវា relevant មានថាវា related ជាមួយគ្នាអញ្ចឹង YouTube វាឲ្យបន្ទុកយើងតាមនឹងដែរ description ក៏យ៉ាងដែរយើងធ្វើវីដេអូមួយយើងត្រូវតែមាន description ធម្មតាបងប្អូនផុសពី Samsung Galaxy S9 ទៅហើយបើសិនជាយើងអត់ដឹងអាសេមិនយើងចូលទៅក្នុង YouTube ទៅចូលក្នុង Google ទៅហើយយើង copy paste គេហៅថា spec របស់វាដាក់ក្នុង description យើងទៅអញ្ចឹងអាហ្នឹងក្នុង description យើងហ្នឹងគឺ YouTube វានឹងគេហៅថា analyze គេហៅថា data យើងតាមរយៈវីដេអូយើងចឹងដែរហើយមាន tip ផ្សេងទៀតដូចជាយើងធ្វើ thumbnail ល្អៗចឹងទៅណាគេមើលឃើញទៅដឹងថាអូ thumbnail ហ្នឹងគួរឲ្យចង់មើលគេចុចទៅដើម្បីឲ្យ view វីដេអូយើងកាន់តែច្រើនអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំធ្វើជាមួយវីដេអូរបស់ខ្ញុំតាមពិតវាមានច្រើនជាងនឹងទៀតណាគេហៅថា SEO ហ្នឹងបាទអញ្ចឹងទៅខ្ញុំអត់ទាន់យល់ច្បាស់ដែរខ្ញុំនឹងបង្ហាញជូនបងប្អូនពេលក្រោយបើសិនតែខ្ញុំសិក្សាល្បិតពីវាកាន់តែច្រើនអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងជាចុងក្រោយគឺខ្ញុំសូមអរគុណម្ដងហើយម្ដងទៀតអរគុណសូមជម្រាបលាបាយបាយ